ដើម្បីបានប៊ឺមួយកែវតែយើងត្រូវការឧបករណ៍អ្វីខ្លះអញ្ចឹងខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាដូចតទៅបាទ OK តោះតេតងទៅនឹងសម្ភារៈអញ្ចឹងយើងមានដូចតទៅអញ្ចឹងអ្នកទាំងអស់គ្នាឃើញស្រាប់អញ្ចឹងយើងមានទឹកដោះគោខាប់ដើម្បីបានមកប៊ឺមួយកែវបាទជាស្រ័យមានដោះគោខាប់មានប្រភេទទឹកស្ករបាទបញ្ជាក់បន្តិចតេតងនឹងទឹកស្ករបងប្អូននៅក្នុងវីដេអូខាងក្រោមខាងមុនដែលខ្ញុំបានចែករំលែករួចរាល់ហើយបងប្អូនដែលអត់ចេះធ្វើរបៀបធ្វើទឹកស្ករអាចទៅចូលមើលក្នុង channel ខ្ញុំបាទបានបាទអញ្ចឹងមួយទៀតគឺទឹកដោះគោស្រស់តេតងនៅទឹកដោះគោស្រស់នេះគឺយើងប្រើ Indomil Indomil បាទបាទតេតងនឹងប៊ឺគឺយើងយកប៊ឺដែលវាវាទុំណាបងប្អូនជៀសវាងនៅពេលដែលយើងយកប៊ឺខ្ចីដែលវាមិនទុំវាអាចទៅយើងកិនទៅវាធ្វើឲ្យវាអត់ម៉ត់ល្អហើយប៊ឺយើងគឺវាល្វីងអញ្ចឹងយើងព្យាយាមយកឲ្យទុំល្មមបាទហើយចំពោះឧបករណ៍ផ្សេងទៀតនោះគឺយើងមានដូចជាស្លព្រាស្លព្រានេះគេហៅស្លព្រាគោស្លព្រាសម្រាប់យើងឆ្កឹះទៅដោះគោអីចឹងណាដាក់ចូលទឹកស្ករចូលទឹកស្ករចូលអីចឹងណាមួយទៀតគឺយើងចាំបាច់ដែលយើងចាំបាច់បំផុតគឺកែវក្រិតពីព្រោះថារាល់ភេសជ្ជៈទាំងអស់យើងត្រូវមានកែវក្រិតជាចាំបាច់ដើម្បីដើម្បីយើងក្រិតថាយើងគួរដាក់ប៉ុន្មានប៉ុន្មានតាក់ទងទៅនឹងរូបមន្តអញ្ចឹងណាបើយើងយើងមានកែវក្រិតទេគឺវាពិបាកស្មានមែនទែនបាទមួយទៀតគឺយើងកែវបាទមួយទៀតគឺយើងមានកែវ OK បាទបាទនេះគឺជាកែវលេខ16អានេះហៅកែវលេខ16សាយនេះគឺភាគច្រើនគេប្រើសម្រាប់ដាក់ប៊ឺគឺគេប្រើសាយប៉ុណ្ណឹង16មួយទៀតនោះគឺយើងមានឧបករណ៍ក្លុកម៉ាស៊ីនក្លុករបស់យើងបងប្អូនអាចមានឧបករណ៍ម៉ាស៊ីនក្លុកផ្សេងទៀតក៏បានដែរតែខ្ញុំប្រើប្រភេទនេះគឺយើងអាចប្រើបានដែរប៉ុណ្ណឹង OK OK តោះបងប្អូនទាំងអស់គ្នាឥឡូវយើងចូលដល់វិធីធ្វើអញ្ចឹងវិធីធ្វើជាដំបូងយើងត្រូវជ្រើសរើសប៊ឺប៊ឺបងប្អូនណាប៊ឺ OK អញ្ចឹងប៊ឺមួយនេះយើងអាចដាក់បាន3កែវ3កែវឬក៏2កែវអាស្រ័យលើប៊ឺជាក់ស្ដែងបើកន្លែងណាខូចយើងអាចចិត្តប៊ឺនឹងចេញយកទៅកន្លែងដែលល្អបានហើយអញ្ចឹងយើងរើសប៊ឺបែបនេះបែងចែកចេញមកហើយខ្ញុំពុះឲ្យមើលតែម្ដងអនុវត្តស្ដែងស្ដែង OK នេះប៊ឺ OK នេះប៊ឺនេះមានន័យថាប៊ឺនេះល្អអញ្ចឹងខ្ញុំទុកនៅទីនេះសិនទុកនៅកន្លែងដើមសិនខ្ញុំគិតខ្ញុំទុកនៅកន្លែងដើមហើយឥឡូវយើងដល់នេះប៊ឺនេះគឺយើងត្រូវពុះបែបនេះពុះនេះមកយើងធ្វើការពុះវាបែបនេះមកពុះវាជាពីរបែបនេះ OK នេះគឺជាសាច់ប៊ឺរបស់យើង OK តមកគឺយើងចិត្តប៊ឺនេះយើងយកប៊ឺហាន់ចេញឃើញទេបាទយើងហាន់វាជ្រៀកវាបែបនេះមកយើងដាក់វាក្នុងក្នុងអ្វីដែលយើងក្នុងឧបករណ៍កិនរបស់យើងមកអញ្ចឹងយើងដាក់ប៊ឺបែបនេះចូលមកអានេះវិធីសាស្ត្រប៊ឺធ្វើប៊ឺក្លុកវាអត់មានអីពិបាកទេងាយងាយមែនទែនអានេះគាត់ខ្ញុំចែករំលែកសម្រាប់បងប្អូនដែលគាត់មិនទាន់ចេះបងប្អូនដែលចេះហើយក៏ចេះទៅក៏សូមអធិស្ឋានផងសម្រាប់ការខុសឆ្គងអញ្ចឹងណាបងប្អូនអរគ្នានេះគាត់នៃការចែករំលែកចាំដឹងបន្តិចតួចទៅកាន់បងប្អូនដោយយើងមិនចាំបាច់ទៅទិញវគ្គខ្លីរៀននៅឯណាទេរំអស់លុយច្រើនតែប៉ុណ្ណោះយើងបែបខ្ញុំធ្វើចែករំលែកនេះគឺអត់មានគិតលុយអីទេ free free តែម្ដង OK តោះអញ្ចឹងយើងឈានដល់ទឹកស្ករអញ្ចឹងតើតើនៅការប្រើប្រាស់ទឹកស្ករគឺបងប្អូនប្រើចំនួន40 ml បាទ40 ml គឺនៅលើនេះវាមានលេខនេះលេខមាន30 ml មាន40 ml អញ្ចឹងយើងប្រើ40 ml មកចំពោះ40 ml នេះគឺវារសជាតិមួយមុំបាទមួយមុំផ្អែមមិនផ្អែមពេកហើយក៏មិនអត់មិនល្វីងដែរអូមិននិយាយទៅមួយមុំ OK ខ្ញុំចាក់ចូល OK នេះ40 ml ចឹងខ្ញុំទុកទឹកស្ករនៅទីនេះហើយមួយទៀតនេះគឺទឹកដោះគោខាប់បាទ OK ដោះគោខាប់យើងយើងយក40 ml ដូចគ្នាអានេះគឺខ្ញុំតេស្តបានជាក់ស្ដែង40 ml ហើយបញ្ជាក់បងប្អូនម្ដងទៀតតទៅនឹងរបៀបធ្វើទឹកស្ករខ្ញុំបានអឺបង្ហាញបងប្អូនរួចរាល់ហើយហើយក្នុងរបៀបធ្វើទឹកស្ករបងប្អូនអាចទៅចូលទៅមើលនៅក្នុង channel ខ្ញុំនៅខាងក្រោមបានអញ្ចឹងសម្រាប់បងប្អូនដែលថាអូទឹកស្ករគេធ្វើម៉េច OK អញ្ចឹងខ្ញុំប្រាប់រួចហើយចូលមើលទៅឃើញហើយមួយទៀតគឺយើងមិនភ្លេចទេគឺគេហៅថាម្សៅគ្រីមម្សៅគ្រីមនេះយើងដាក់វាជំនួយយកក្លិនឲ្យវាឈ្ងុយអញ្ចឹងណាបើសិនបើយើងមានម្សៅទុរេនយើងអាចដាក់ម្សៅទុរេនបានក្រៅពីម្សៅគ្រីមយើងអាចដាក់ម្សៅទុរេនបានជំនួយក្លិនដូចគ្នាឲ្យវាឈ្ងុយអញ្ចឹងណាអញ្ចឹងបន្តមកទៀតគឺយើងប្រើយកកែវលេខ16នេះដាក់ទឹកកកមួយកែវពេញតែម្ដងអានេះសម្រាប់រូបមន្តនេះភ្លេចជាបងប្អូនរូបមន្តនេះសម្រាប់តែប៊ឺមួយកែវតែប៉ុណ្ណោះ អញ្ចឹងបងប្អូនសម្រាប់បឺធ្វើបឺច្រើនកែវយើងអាចគុណទៅតាមនឹងបានប៉ុន្តែសម្រាប់កាតូសម្រាប់កិនអាប្រដាប់កិនបឺនេះគឺវាដាក់បានតែ3កែវតែប៉ុណ្ណោះយើងអាចដាក់ទៅ4កែវបានទេវាខុសមានថាវាហៀអញ្ចឹងណាអញ្ចឹងខ្ញុំជុកតកកអញ្ចឹងតកកគឺខ្ញុំយកពេញបែបនេះណាបងប្អូនអរគ្នាពេញបែបនេះយើងចាក់តកកចូលទៅអូខេនេះតកកចូលដល់វាចាក់តកកចូលបែបនេះហើយគឺយើងដល់វាដាក់ទៅដោះគោស្រស់ម្ដងអូខេនេះទៅដោះគោស្រស់ដោះគោស្រស់នេះខ្ញុំប្រើ Indomil ព្រោះ Indomil នេះវាមិនសូវជាវាមិនខ្ទិះទេប៉ុន្តែវាត្រូវជាមួយនឹងប្រភេទក្លុកបែបនេះបើសិនបើយើងប្រើអាប្រភេទខ្ទិះអានឹងអត់ត្រូវទេប្រើប្រភេទខ្ទិះយើងបានតែប្រើចំពោះកាហ្វេតែប៉ុណ្ណោះចំពោះកាហ្វេតែយើងប្រើប្រភេទក្លុកយើងប្រើប្រភេទបែបនេះពពុះបែបនេះដែលអត់មានខ្ទិះអូខេតោះអញ្ចឹងទៅដល់គោស្រស់សម្រាប់បឺមួយកែវនេះចំពោះទៅដល់គោស្រស់សម្រាប់បឺមួយកែវនេះគឺយើងយកចំនួន100 ml អូខេតោះនេះនេះ50 ml ចាក់ថែមទៀតមក100 ml អូខេអញ្ចឹងជាលទ្ធផលគឺវាចេញមកបែបនេះអញ្ចឹងសរុបមកវិញទឹកស្ករចំនួនទឹកស្ករនេះ40 ml ទៅដល់គោខាប់40 ml ហើយវីដេអូធ្វើទឹកស្ករនៅខាងក្រោមមានស្រេចចែករំលែករួចហើយហើយទៅដល់គោស្រស់នេះយើងប្រើ Indomil ហើយយើងរកយកចំនួន100 ml មួយទៀតគឺម្សៅគ្រីមយើងឬក៏ហៅថាម្សៅដោះគោនេះយើងយកចំនួន1ស្លាបព្រា1ស្លាបព្រានេះ1ស្លាបព្រានេះអូខេតោះអញ្ចឹងយើងដល់វិធីក្រឡុកអញ្ចឹងក្រឡុកយើងដាក់រូបមន្តចូលក្នុងនឹងអស់ហើយយើងដល់វាក្រឡុកក្រឡុកចំពោះឧបករណ៍នេះគឺយើងត្រូវទាញវាឲ្យកឹបបែបនេះណាចូលលើផ្លែកមិនចូលផ្លាប់នេះចូលផ្លែកហើយយើងក្របវាបែបនេះមកអូខេហើយចំពោះឧបករណ៍នេះជាដំបូងត្រូវចុចបែបនេះសិនកុំទាន់ចុចលេខតែម្ដងចុចបែបនេះដើម្បីឲ្យអាធម្មពលកម្លាំងរបស់វាហ្នឹងកិនហ្នឹងគឺវាចេញមកវាបុកមកសិនណាឃើញលោតមកមុនមិនយើងចុចម្ដងចុចលេខ1លេខ2តែម្ដងអត់ទេបែបនេះសិនវាមកយើងចុចលេខអានេះខ្ញុំយកលេខយើងបិទមើលសិនបិទមើលហើយយើងកូរមើលថាតើកម្រិតនៃការម៉ត់របស់វាហ្នឹងគឺវាអូខេត្រឹមត្រូវហើយនៅសិនបើនៅក្រើមពេកក៏វាអត់ត្រូវដែរអូខេខ្ញុំគិតថាគួរតែបានហើយខ្ញុំដោះចេញអញ្ចឹងខ្ញុំបើកមើល1 2 3តែតែនេះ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 គឺជាសាច់បឺរបស់យើងគឺវាបើសិនបើវាត្រូវគឺវាចេញបែបនេះបើសិនបើយើងក្លុកវាមិនបានល្អទេវាអាចជីក្រើមបាទអាចជីក្រើមបងប្អូនអាចមើលបានអូខេមើលបាននេះអញ្ចឹងយើងចាក់ចូលកែវអូខេអញ្ចឹងខ្ញុំសូមអនុញ្ញាតទុកនៅទីនេះសិននេះនេះចំពោះកែវលេខ16ចាំមើលណាតែយើងចាក់ទៅនឹងថាវាពេញកែវនេះឬក៏មិនពេញនេះកែវលេខ16អូខេបាទឃើញអត់ឃើញសាច់បើចេញមកឃើញអត់វ៉ាវគឺវាពេញមកហ្មងគាត់តែឃើញវាឆ្ងាញ់នេះបាទហើយចំពោះបើមួយកែវនេះបងប្អូនអាចលក់ក្នុងតម្លៃទៅតាមបងប្អូនឬក៏ទីតាំងឬក៏ទីកន្លែងដែលបងប្អូនលក់បើចំពោះកន្លែងរបស់ខ្ញុំខ្ញុំលក់បានតម្លៃត្រឹមតែ3000រៀលតែប៉ុណ្ណោះ3000រៀលទេដោយសារអីថ្លៃដើមនៃការទិញរបស់ខ្ញុំគឺក៏វាធូរថ្លៃដែរអញ្ចឹងយើងអាចលក់តម្លៃប៉ុណ្ណឹងសម្រាប់បងប្អូនយើងប្រជាពលរដ្ឋយើងប្រជាជនយើងដែលរស់នៅទីនេះគឺគាត់អាចបោះអាចហូបបានបាទអាចពិសាបានសម្រាប់ចាស់ចាស់អញ្ចឹងណាអញ្ចឹងយើងក្របមកនេះអូខេឃើញអត់នេះបើគឺលុកតម្លៃប៉ុន្តែកន្លែងខ្លះយើងអាចលក់បានតម្លៃ5000រៀលផងដែរប៉ុន្តែសម្រាប់ខ្ញុំខ្ញុំលក់តម្លៃត្រឹមតែ3000រៀលតែប៉ុណ្ណោះអញ្ចឹងបើក្លុករបស់យើងមានតែប៉ុណ្្នឹងសូមអរគុណសម្រាប់ការតាមដានជួបគ្នានៅវីដេអូបន្ទាប់អញ្ចឹងសម្រាប់កំហុសឆ្គងត្រង់ណាមិនសមរម្យក៏ដូចជាការនិយាយលើសលួសការរៀបរាប់នេះក៏គ្រាន់តែជាចំណេះដឹងបន្តិចបន្តួចប៉ុណ្ណោះចែករំលែកទៅកាន់អ្នកទាំងអស់គ្នាចែករំលែកទៅកាន់បងប្អូនម្ចាស់អាជីវកម្មឬក៏បើកហាងតូចៗ អំពីវិធីធ្វើបឺក្រឡុក។ OK សូមអរគុណខ្ញុំបាទសូមជម្រាបលា bye bye។